macet bang klon. Pra ampa pilien pra ampa
សូមអនុមោទនាសូមអនុមោទនាចំពោះតែតាមេត្តាបេតាគុណគ្រូអព្យាយាចារ្យខ្ញុំសូមសន្និដ្ឋានជីដូនជីតារនឹករិះណាលោកម្ចាស់ចែកតានសូមជូនមេបាកសតកាន់កានសូមសុខសាន្តសាធានផុតទុក្ខ